បសួរបងប្អូនជំរាបសួរណាបៀថ្ងៃនេះគឺបៀអាចបងប្អូនមើលឃើញនៅពេលណា គឺចង់ប្រាប់បងប្អូននៅពេលនោះជាបៀដែលចែកដល់មិនថាវេលាណាថ្ងៃណាមកណាក្តីដែលបងប្អូនបានឃើញហើយចាយើងចង់ដឹងមើលថាតើបៀនេះនឹងប្រាប់អ្វីដល់យើងណោះ OK នេះលុយ1លានដុល្លារណាសូមជូនពរបងប្អូនឲ្យទទួលបានលុយ1លានដុល្លារគ្រប់គ្រប់គ្នាណោះ 1លានដុល្លារចាឥឡូវខ្ញុំវាសបៀហើយអឺខ្ញុំយកលើកនេះពីរសន្លឹកណាចា OK សន្លឹកទី1 OK សន្លឹកទី2អូអឺពីរសន្លឹកនេះខ្ញុំ ចំមិនបានមកដូចលើកមុនលើកមុនខ្ញុំបានធ្វើម្ដងរួចហើយប៉ុន្តែខ្ញុំ upload វីដេអូហើយខ្ញុំភ្លេចផុសចា upload រួចហើយតែយើងឲ្យ system របស់ YouTube ហ្នឹងគេឆែកគេពិនិត្យត្រួតពិនិត្យមើលថាតើជាវីដេអូពិតប្រាកដរបស់យើងយើងជាម្ចាស់វីដេអូអញ្ចឹងណាហើយខ្ញុំគេត្រួតពិនិត្យហើយបានថាជារបស់ខ្ញុំពិតប្រាកដហើយហើយខ្ញុំក៏ភ្លេចផុសវាហើយខ្ញុំក៏តាំងចិត្តថាប៉ុន្តែខ្ញុំតែងតែតាំងចិត្តថាខ្ញុំអត់ធ្វើអ្វីដែលដូចហៅថាដើម្បី view អ្វីដែលអត់ពិតប្រាកដអ្វីដែលខុសខ្ញុំអត់ធ្វើគឺខ្ញុំធ្វើដោយសច្ចៈចេញពីចិត្តហ្មងណាអញ្ចឹងខ្ញុំអត់អត់ដាក់វីដេអូនោះមកវិញទេគឺខ្ញុំទុកវាចោលហើយខ្ញុំមកធ្វើថ្មីនៅថ្ងៃនេះពីព្រោះខ្ញុំគិតថាថ្ងៃនេះថ្ងៃស្អែកនិងម្សិលគឺវាខុសគ្នាវាសនាមនុស្សអឺអ្វីអ្វីក៏ខុសគ្នាដែរចឹងខ្ញុំធ្វើថ្ងៃនេះសារថ្មីឡើងវិញប៉ុន្តែអ្វីដែលភ្ញាក់ផ្អើលនោះគឺបៀនេះវាចេញមកដូចគ្នាបេះដាក់ហ្មងណាចាដូចនឹងលោកមុនដែរចាអត្តន័យគឺដូចគ្នាតែម្ដងចាអញ្ចឹងអញ្ចឹងបៀនៅក្នុងអត្តន័យនេះគឺខ្ញុំបន្ថែមបន្តិចហើយខ្ញុំនឹងដាក់វីដេអូនោះតមកវិញដដែលចា OK ក្នុងសន្លឹកបៀននេះគឺចង់ឲ្យបងប្អូនបញ្ចេញឲ្យអស់នៅសមត្ថភាពបងប្អូនណាកុំលាក់លៀមពេលវេលានេះខ្ញុំចាប់ពីដងឲ្យគឺដូចគ្នាតែទាំងពីរហ្មងគឺឲ្យបងប្អូនបញ្ចេញឲ្យអស់នៅនៅអ្វីដែលបងប្អូនចេះបងប្អូនមានបងប្អូនចង់ធ្វើចាវាគ្រាន់តែមានភាពលំបាកបន្តិចបន្តួចពីដំបូងប៉ុន្តែបន្ទាប់មកគឺបងប្អូនទទួលបានចាទទួលបាននូវផលដ៏ល្អបំផុតតែម្ដងចាអឺគឺបានន័យថាវានឹងដើរទៅមុខប្រសើរធ្វើឲ្យជីវិតបងប្អូននឹងទទួលបានផលពីអ្វីដែលបងប្អូនធ្វើណាគឺសូមឲ្យបងប្អូនបញ្ចេញណាឧទាហរណ៍ថាខ្ញុំអ្នកធ្វើ YouTube អញ្ចឹងហ៎អឺខ្ញុំចង់ចង់រៀនធ្វើខ្ញុំអាចទៅរួចដែរតែខ្ញុំនៅខ្លាចខ្លាចអត់មានគេមើលខ្លាចគេ comment អាក្រក់ខ្លាចអីចឹងឧទាហរណ៍ណាចាអញ្ចឹងកន្លែងហ្នឹងកុំឲ្យមាន បងប្អូនត្រូវតែលះចិត្តឲ្យក្លាហានបញ្ចេញចេញមកអ្វីដែលបងប្អូនចេះបងប្អូនមានណាបញ្ចេញមកបងប្អូនខ្ញុំគាំទ្រខ្ញុំគាំទ្របងប្អូន100%ឲ្យធ្វើចាកុំឲ្យខ្លាចណាបៀនេះពីរដងឲ្យបងប្អូនអញ្ចឹងឲ្យបានគឺចាប់មកដូចគ្នាអញ្ចឹងឲ្យខ្ញុំវាសឡើងណានៃហើយសាប់ឡើងណានៃហើយអញ្ចឹងបាននេះបៀនេះគឺនៅតែចង់បញ្ជាក់ថាឲ្យបងប្អូនបញ្ចេញនៅស្នាដៃចាបញ្ចេញនៅអ្វីដែលខ្លួនចេះនិងអ្វីដែលបងប្អូនចង់ធ្វើចាអ្វីដែលបងប្អូនចង់ធ្វើគឺត្រូវបញ្ចេញជាមុនណាបងប្អូនណាចាបងប្អូននឹងទទួលបានល្អចាឃើញទេផ្កាពេកនៅទៅអឺភ្លឺទៅចាស់ទៅចង់មកណាចាគឺល្អអញ្ចឹងខ្ញុំនឹងតជាមួយនឹងវីដេអូមួយទៀតដែលជាវីដេអូដែលខ្ញុំនិយាយពីដើមដែលខ្ញុំអត់ទាន់បានផុសហ្នឹងណាចាអញ្ចឹងបងប្អូនស្ដាប់តទៀតណាចាជំរាបសួរជំរាបសួរថ្ងៃថ្មីណាជំរាបសួរបងប្អូនទាំងអស់គ្នាសូមបានសុខសប្បាយទាំងអស់គ្នាតែម្ដងណាចាថ្ងៃនេះមកមើលប៊ីថាតើថ្ងៃនេះអឺយើងនឹងមានអ្វីយើងនឹងជួបអ្វីឬក៏យើងមានសារដាស់តឿនពីណាមកឬក៏យើងមានសារអីអ្វីចឹងណាចាវាខ្លីៗប៉ុន្តែវានឹងជួយដាស់អឺយើងខ្លះដែរចា OK ឥឡូវខ្ញុំវាប៊ីហើយអឺលើកនេះគឺយកតែពីរសន្លឹកទេចាពីរសន្លឹកមកហើយចាំមើលមើលចាឈិតពេលនេះក៏សូមដាស់តឿនបងប្អូនឲ្យធ្វើដំណើរដោយយល់យកគ្នាប្រកបដោយសុវត្ថិភាពដើម្បីក្តីសុខយើងទាំងអស់គ្នាណាចាឥឡូវមើលបៀយើងវិញចាចាបៀថ្ងៃនេះល្អចាចេញមកគឺឃើញថាការជូនពរការឲ្យពរជ័យតែម្ដងចាអញ្ចឹងថ្ងៃនេះបងប្អូនអាចចាប្រឹងប្រែងធ្វើអ្វីឲ្យអស់ពីសមត្ថភាពអ្វីដែលខ្លួនមានបញ្ចេញឲ្យអស់ស្នាដៃ ចាអ្វីដែលខ្លួនធ្លាប់ចេះធ្លាប់ដឹងធ្លាប់ឮប៉ុន្តែមិនហ៊ានបញ្ចេញបងប្អូនអាចបញ្ចេញបានណាថ្ងៃនេះគឺជាថ្ងៃល្អរបស់បងប្អូនគ្រប់គ្នាតែម្ដងអ្នកដែលបានឃើញសន្លឹកបៀនេះណាចាអញ្ចឹងអឺបងប្អូនធ្លាប់គិតថាមិនហ៊ានទេខ្លាចណាស់អត់ហ៊ានបញ្ចេញនៅអ្វីដែលខ្លួនចេះខ្លួនមានទេខ្លាចធ្វើមិនកើតខ្លាចទៅមិនកើតអីចឹងណាចាតែអត់ទេថ្ងៃនេះគឺក្នុងសន្លឹកបៀនេះប្រាប់គឺជំរុញឲ្យយើងក្លាហាន អឺបញ្ញាពីងវ័យរបស់យើង ការដែលយើងខិតខំប្រឹងប្រែងមកជួនកាលយើងយើងយើងខ្លាចយើងមិនហ៊ានយើងបាក់ទឹកចិត្តណាកុំឲ្យមាន ចាថ្ងៃនេះគឺបងប្អូនអាចសាកបញ្ចេញមើលឃើញលោអឺនាំផ្លូវយើងទៅមុខដល់ល្អប្រសើរទៀតណាចាបើអ្នកធ្វើការបងប្អូនក៏ត្រូវតែបញ្ចេញឲ្យឲ្យឲ្យមេរបស់យើងឃើញមិនចឹងណាចាអ្នករកស៊ីក៏ត្រូវតែ អឺវៀងវៃឆ្លាតហើយក៏ត្រូវបញ្ចេញនៅស្នាដៃផ្សេងផ្សេងដើម្បីឲ្យមានកាយចម្រើននៅក្នុងការរកស៊ីរបស់យើងណាចាអញ្ចឹង នៅថ្ងៃនេះគឺឃើញថាស្លឹកបៀចេញមកគឺទទួលពរជ័យនឹងការជូនពរតែម្ដងអញ្ចឹងបានន័យថាជាថ្ងៃល្អសម្រាប់យើងទាំងអស់គ្នាយើងអាចបញ្ចេញនៅស្នាដៃបញ្ចេញនៅអ្វីៗដែលខ្ញុំនិយាយពីដើមអញ្ចឹងណាចាសូមកុំឲ្យបងប្អូនបាក់ទឹកចិត្តឲ្យបងប្អូនប្រឹងប្រែងទោះបីបងប្អូនគិតថាវាជាភាពលំបាករបស់បងប្អូនក៏ដោយប៉ុន្តែវានឹងបង្ហាញឲ្យពិភពលោកនេះឃើញក៏អ្នកជំនាញខ្លួនយើងឃើញថាយើង អឺគឺជាមនុស្សដែលអស្ចារ្យយើងគឺជាមនុស្សដែលបានការយើងគឺជាមនុស្សដែលមិនដូចគេគិតណាចាអញ្ចឹងថ្ងៃថ្មីណាចាជូនពរអឺសន្លឹកបៀមានការជូនពរគឺយ៉ាងទៅចាស់ទៅចង់ភ្លឺចិញ្ចាច់ចិញ្ចាចគឺភ្លឺមានផ្លូវដើរទៅមុខចាសប្បាយជាមួយនឹងពិភពលោកនេះណាចាអញ្ចឹងអាសូមបានសុខសប្បាយទាំងអស់គ្នានៅថ្ងៃថ្មីណាហេងហេងសុខចម្រើនទាំងអស់គ្នាណាបងប្អូន។